tăng phẩm mùa giáng lo o xâm rạp sạch trái đa xâm rạc con ruột. Sa hạ ca phỏ lất đau mày khát phim. Phở đó chung xây và cam phỏ lất video nâng thọt rụp cực bà phết. Nó mộc chung đau. Chí lô bà chồng nuôi khua các bà bằng càn cá chong chăm. Nát xì chúi phân rừng propon ca bìa riêng cài ở càn tè rừng mòm càn tè miền sốc phép lò. កាត់បន្ថយនៅរោគសញ្ញាគ្រុនផ្ដាសាយក្អកឈឺកនិងកណ្ដាស់ជាដើមគ្រុបពេលសម្រាប់គុនរួចជាការពិតណាស់ដែលស្ត្រីជាច្រើនបាត់បង់កម្លាំងធម្មពលដោយសារតែត្រូវចំណាយពេលវេលាជាច្រើនម៉ោងនៅក្នុងការសម្រាកកូនបន្ទាប់ពីសម្រាកកូនរួចអ្នកត្រូវការកម្លាំងធម្មពលត្រឡប់មកវិញតាមរយៈការគេងឲ្យបានគ្រប់គ្រាន់ញ៉ាំអាហារណាដែលល្អសម្រាប់សុខភាពដើម្បីឲ្យរាងកាយមានកម្លាំងនិងមានទឹកដោះសម្រាប់បំបៅដោះកូនដូចនេះយើងស
ន់ចំពោះស្ត្រីមួយម៉ៅដោះកូនគឺត្រូវការសារធាតុចិញ្ចឹមជាច្រើនដើម្បីបំពេញបន្ថែមនៅសារធាតុដែលបាត់បង់ក្រោយពេលមួយម៉ៅដោះកូនជាក់ស្ដែងស៊ុបមាន់មិនត្រឹមតែមានរសជាតិឆ្ងាញ់ប៉ុណ្ណោះទេថែមទាំងជាអាហារដ៏មានសារៈប្រយោជន៍ជាប្រភពដ៏ល្អនៃសារធាតុរាវនិងអេឡិចត្រូលីតដែលចាំបាច់សម្រាប់ការផ្ដល់ជាតិទឹកចំពោះរាងកាយស៊ុបមាន់គឺជាប្រភពនៃវីតាមីនជាតិរ៉ែសម្បូរកាឡូរីនិងប្រូតេអ៊ីនបន្ថែមពីនេះស៊ុបមាន់ផ្ដល់នូវសារធាតុចិញ្ចឹមសម្រាប់រាងកាយរបស់អ្នកដែលត្រូវការបរិមាណច្រើននៅពេលអ្នកឈឺឬពេលបាត់បង់កម្លាំងអត្ថប្រយោជន៍បន្ថែមពីនេះស៊ុបមាន់ក៏ជាថ្នាំបំប៉ននិងអាចរារាំងកោសិកាដែលបណ្ដាលឲ្យកកអនីសម្បោរបានផងដែរទី2នំញ៉ាំនំដែលមានជាតិប្រៃបន្តិចបន្តួចគឺជាអាហារសម្រន់ដែលផ្ដល់នូវកាល់បូនអ៊ីដ្រាតនិងអេឡិចត្រូលីតអ្នកបង្កើនថាមពលបន្ថែមពីនេះនំប្រៃក៏អាចជួយកាត់បន្ថយការគួតចង្អោរអំឡុងពេលមានផ្ទៃពោះបានផងដែរទី3សាច់ងៀតសាច់ងៀតជួយប្រថាមពលជួយទៅដល់ស្ត្រីដែលកង្វះជាតិដែកដែលផ្ទុកជាតិដែក 2.2 មីលីក្រាមសូដ្យូមប្រូតេអ៊ីននិងសារធាតុផ្សេងៗទៀតបន្ថែមពីនេះសាច់ងៀតជួយកាត់បន្ថយការស្លេកស្លាំងនិងសារធាតុចិញ្ចឹមជាច្រើនសម្រាប់ស្ត្រីដែលកំពុងមកបាត់ដល់កូនទី4សុតសុតគឺជាអាហារសាមញ្ញងាយក្នុងការចម្អិននិងការទទួលទានគឺផ្ដល់គុណប្រយោជន៍ជាច្រើនណាស់ទៅដល់សុខភាពព្រោះសុតផ្ទុកទៅដោយសារធាតុលីពីតនិងប្រូតេអ៊ីនសុតគឺសម្បូរទៅដោយវីតាមីន A វីតាមីន B2 វីតាមីន B5 វីតាមីន B8 វីតាមីន B12 វីតាមីន D វីតាមីន E និងរ៉ែដូចជារ៉ែដែករ៉ែផូស្វ័រនិងអ៊ីយ៉ូតសុតគឺជាប្រភពដ៏សំខាន់នៃប្រូតេអ៊ីនដើម្បីជួយបន្ធូរសាច់ដុំដែលឈឺក្រោយពេលសម្រាលកូនទី5ញ៉ាំបន្លែផ្លែឈើបន្លែផ្លែឈើគឺសម្បូរទៅដោយវីតាមីននិងសារធាតុរ៉ែដែលធ្វើឲ្យអ្នកមានសុខភាពល្អបន្លែផ្លែឈើគឺមានផ្ទុកដោយជាតិសរសៃដែលជួយការពារការទន់លាមកអ្នកត្រូវប្រកាសថាការលាងបន្លែផ្លែឈើរបស់អ្នកបានស្អាតមុនពេលទទួលទានឬយកទៅធ្វើម្ហូបទី6គ្រាប់ធញ្ញជាតិគ្រាប់ធញ្ញជាតិគឺសម្បូរទៅដោយប្រូតេអ៊ីនដូច្នេះវាគឺជាអាហារសម្រន់ដ៏អស្ចារ្យដែលជួយបង្កើនថាមពលបន្ថែមគ្រាប់ធញ្ញជាតិគឺមានសារៈសំខាន់ចំពោះសរីរាង្គនិងការអភិវឌ្ឍខួរក្បាលរបស់កូនអ្នកដោយជួយទៅដល់ការរំលាយអាហារនិងការផលិតទឹកដោះរបស់អ្នកជារួមអ្នកគួរទទួលទានអាហារណាដែលល្អសម្រាប់សុខភាពគេងឲ្យបានគ្រប់គ្រាន់ហាត់ប្រាណជាប្រចាំជៀសវាងការទទួលទានគ្រឿងស្រវឹងជាតិកាហ្វេអ៊ីនព្រោះវាធ្វើឲ្យប៉ះពាល់ទៅដល់ការចងចាំនិងការលូតលាស់របស់ទារកនៅពេលដែលបំពេញដោះកូនសហការផលិតដោយ My Cat Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទនាំមកជូនដោយជីឡូបាជំនួយខួរក្បាលបង្កើនការចងចាំណាត់ស៊ីជួយពង្រឹងប្រព័ន្ធការពាររាងកាយឲ្យកាន់តែរឹងមាំកាន់តែមានសុខភាពល្អតែរុក្ខជាតិឱសថអឺជីកាកាត់បន្ថយនៅរោគសញ្ញាគ្រុនផ្ដាសាយក្អកឈឺកនិងកណ្ដាស់ជាដើមដើម្បីងាយស្រួលក្នុងការតាមដានទស្សនានៅរាល់វីដេអូថ្មីៗសូមចុច Like Facebook Page និង Subscribe YouTube Channel CNG TV Cambodia